រាជាមហាបុរសយើងមានទាហានសេះ500នាក់បំពាក់ទៅដោយអាវុធចាំនៅខាងក្រៅឯណោះយើងត្រៀមនឹងស្លាប់រស់ហើយពេលនេះក្នុងភារកិច្ចអីទៅដើម្បីសម្លាប់បិសាចអង្គលីមៀគេសម្លាប់ប្រជាជនអស់ច្រើនហើយវាទៅសៃប្រសាទហើយពួកយើងមកសុំពរពីទ្រង់ដើម្បីឲ្យការងារនេះទទួលបានជោគជ័យបើលោកឃើញអង្គលីមៀបំពេញធម៌ប្រាសចាកហិង្សានិងអំពើអាក្រក់ទាំងឡាយហើយព្រមប្រណិប័តជីវិតដ៏ល្អលោកធ្វើបែបណាទៅក្នុងករណីនេះយើងនឹងលើកទោសឲ្យគេហើយទុកជីវិតឲ្យគេបើអញ្ចឹងមហារាជានេះឯងគឺអង្គលីមៀអីណាអីណាណាណាអាយអូអូកអូយអូយអូយ៉ាកុំខ្លាចអីមហារាជាមិនបាច់ខ្លាចអ្វីទៀតទេអូយ៉ាពិសេសណាស់ប្រពិតជាពិសេសមែនទែនធ្វើមិនទៅឲ្យបិសាចអង្គលីមៀព្រមចោះញោមទ្រង់សង្ស័យខ្លាំងណាស់ព្រះពុទ្ធជាម្ចាស់ជាអ្នកកែប្រែយើងនិយាយឲ្យស្ដាប់បន្តិចបានទេយើងគឺជាអហិង្សៈបុត្ររបស់អ្នកបួសយើងត្រូវបានបញ្ជូនទៅរៀននៅសាលាល្បីហើយបានរង្វាន់ជាច្រើនលើកការសិក្សានៅមុខវិជ្ជាផ្សេងផ្សេងរួមទាំងសិល្បៈការពារខ្លួនកូនសិស្សផ្សេងផ្សេងទៀតសុទ្ធតែមានភាពចំណែននឹងយើងទាំងអស់ពួកគេបានញុះញង់នឹងគ្រូឲ្យស្អប់យើងព្រមទាំងគ្រួសាររបស់យើងគ្រូក៏បានស្អប់យើងហើយក៏បានបង្កើតនៅលក្ខខណ្ឌដ៏ចម្លែកនៅក្នុងការទទួលយកជោគជ័យលើការសិក្សាប្រៀបដូចជាការគៀបសង្កត់យើងដូចនេះដែរម្រាមដៃ1000គឺជាថ្លៃនៃការសិក្សាលោកគ្រូខ្ញុំមកពីតកោមិនប្រើហិង្សាលោកគ្រូក៏ដឹងដែរខ្ញុំមានឈ្មោះថាអហិង្សៈមានន័យថាមិនបៀតបៀនអ្នកដទៃខ្ញុំសូមអង្វរលោកគ្រូលោកគ្រូបដូរតម្រូវការរបស់លោកគ្រូនេះបានទេយើងមិនបដូរទេយើងមិនអាចកែប្រែចិត្តយើងបានទេយើងប្រែចិត្តលោកគ្រូមិនបានមានអារម្មណ៍ពិបាកនឹងប្រឈមមុខហើយបានជួបនឹងលអាងមួយនៅព្រៃភ្នំយ៉ាងជ្រៅយើងបានចាប់ផ្ដើមរស់នៅដោយភាពព្រៃផ្សៃស៊ីសត្វជាអាហារហើយចិត្តសាហាវព្រៃផ្សៃក៏កើតឡើងយើងស្ទាក់អ្នកដំណើរដែលធ្វើដំណើរបាក់គ្រប់គ្នាហើយកាត់ម្រាមដៃពួកគេហើយយើងក៏ចងសាកសពគេនៅលើចុងឈើចាំរហូតដល់អ្នកផ្សេងទៀតមកនៅទីបំផុតយើងក៏មានឈ្មោះថាអង្គលីមៀមានកម្រងជាម្រាមដៃហើយយើងចូលគម្រាមកំហែងប្រជាជនរហូតនៅទីបំផុតយើងក៏មានម្រាមដៃចំនួន999ម្រាមនៅសល់តែមួយទៀតទេយើងនឹងសម្រេចភារកិច្ចហើយហើយថ្ងៃមួយយើងមើលឃើញស្ត្រីម្នាក់កំពុងតែដើរមកយើងក៏បានចូលទៅរកគាត់តាមពិតគាត់ជាម្ដាយរបស់យើងយើងក៏ឈប់ភ្លាមហើយគិតថាយើងអាចសម្លាប់បានទេស្របជាពេលនោះដែរក៏បានឃើញនៅព្រះពុទ្ធនិមន្តទៅហើយយើងក៏បានបដូរចិត្តឆ្ពោះទៅរកទ្រង់វិញតែគួរឲ្យចម្លែកណាស់នៅពេលដែលយើងតាមទ្រង់យើងតាមមិនទាន់សោះមិនដឹងថាជាហេតុអីយើងនៅតែតាមមិនទាន់ព្រះអង្គទោះប្រឹងយ៉ាងណាក៏នៅតែមិនទាន់សមណៈសមណៈឈប់សមណៈឈប់ឈប់ភ្លាមសមណៈឈប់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 ភ្លាមឈប់សមណៈសមណៈឈប់ភ្លាមយើងឈប់ហើយតែលោកទេដែលមិនទាន់ឈប់សមណៈលោកឈប់យ៉ាងម៉េចបើលោកនៅតែដើរលោកប្រាប់ថាយើងមិនទាន់ឈប់ហើយយើងឈប់ហើយដើរតែលោកប្រាប់ថាយើងមិនទាន់ឈប់តែសមណៈមានន័យយ៉ាងម៉េចទៅអង្គលីមៀយើងឈប់ជានិរន្តរ៍ឈប់ធ្វើហិង្សាចំពោះវត្ថុមានជីវិតទាំងឡាយតែលោកប្រើហិង្សាគ្រប់គ្នាយើងទៅប្រាប់ថាយើងឈប់ហើយតែលោកនៅបិសាចនៅក្នុងខ្លួនរបស់លោកសាងភាពវិនាសច្រើនប៉ុណ្ណាការរងទុក្ខវេទនានឹងគ្មានថ្ងៃបញ្ចប់បើលោកបួសលោកនឹងឈានទៅរកនិព្វានហើយមិនបាច់មកវិលវល់កើតចាស់ឈឺស្លាប់ទៀតទេលោកសមណៈខ្ញុំបានធ្វើខុសច្រើនណាស់ខ្ញុំកើតអីនឹងខ្ញុំសាងទុច្ចរិតមកច្រើនហើយទៅពុទ្ធជាម្ចាស់ធ្វើឲ្យខ្ញុំយល់អំពីបិសាចនៅក្នុងខ្លួនសូមព្រះអង្គទទួលខ្ញុំព្រះអង្គជាសាវកផងលោកជាទីគោរពសូមទទួលស្បង់ជីពរអាហារថ្នាំពីយើងផងចុះមហារាជមានក្តីមេត្តាអរគុណច្រើនតែយើងមានគ្រប់គ្រាន់អស់ហើយអឺហេស្អីគេនោះហ៎មើលសង់នោះទៅនោះហើយណែណាណែណាអីអង្គលីមានទៅអើមែនណាមែនណាអង្គលីមានទៅអឺឃាតករទៅនេះចេញទៅចេញទៅកុំអោយអាហារគេសោះដេញគេចេញទៅចេញទៅអើមែនហើយចេញទៅអឺ ចេញទៅអឺចេញទៅទៅព្រះអង្គព្រះអង្គមើលទូបង្គំចុះទូបង្គំរបួសហើយហេតុអីពួកគេនៅតែស្អប់ទូបង្គំបែបនេះព្រះអង្គអង្គុលីមាកាលពីមុននេះអ្នកសម្លាប់មនុស្សមានដឹងទេថាវាខុសទូបង្គំមិនដឹងទេព្រះអង្គពួកគេធ្វើបែបនេះព្រោះមកពីអវិជ្ជាពិតមែនហើយដល់ពេលដែលទូបង្គំត្រូវសាងក្តីមេត្តាចំពោះពួកគេហើយដើម្បីក្តីមេត្តាគេនៅឯណាពេទ្យនោះជាអ្នកណាទៅទ្រង់ជាគ្រូរបស់យើងសូមមេត្តាស្ងប់អារម្មណ៍ទៅចាំយើងនិយាយជាមួយទ្រង់បបិទ្ធព្រះអង្គដ៏ចម្រើនពេលខ្ញុំកណ្ណាទៅបណ្ឌបាតនៅព្រឹកមិញបានជួបនឹងស្ត្រីម្នាក់ព្រមទាំងក្មេងតូចស្រែកយំសុំថ្នាំដើម្បីព្យាបាលកូនប្រុសសូមមេត្តាឲ្យថ្នាំមកខ្ញុំព្យាបាលកូនផងទៅនាងឈ្មោះអ្វីហើយមានអ្វីកើតឡើងចំពោះកូននាងខ្ញុំម្ចាស់ឈ្មោះកេសាកោតមីហើយកូនប្រុសតែមួយគត់របស់ខ្ញុំក្តៅខ្លួនស្លាប់ហើយខ្ញុំសូមវល់លោកជួយខ្ញុំផងទៅឲ្យថ្នាំមកខ្ញុំមកខ្ញុំនឹងឲ្យមាសលោកយើងនឹងឲ្យថ្នាំទៅនាងតែនាងត្រូវយករបស់មកឲ្យយើងសិនតើស្អីទៅព្រះអង្គប្រាប់ខ្ញុំម្ចាស់មកទៅរកក្របស្ពៃមកឲ្យយើងក្របស្ពៃតែប៉ុណ្ណឹងទេមែនហើយតែត្រូវចាំទុកណាមានលក្ខខណ្ឌថាក្របស្ពៃត្រូវតែមកពីគ្រួសារដែលគ្មានអ្នកណាស្លាប់ខ្ញុំនឹងទៅរកឲ្យលោកភ្លាមស្អីគេក្របស្ពៃហ៎នាងចង់បានប្រមាណក៏បានដែរតែពុករបស់ខ្ញុំទើបតែស្លាប់កាលពីខែមុនមែនហើយគ្រួសាររបស់ខ្ញុំទើបតែស្លាប់កាលពីអាទិត្យមុនគ្មានអ្វីអមតៈទេមានទាំងការកើតនិងការស្លាប់ការចម្រើននិងការវិនាសការជួបនិងការបែកបាក់លោកស្រស់បំព្រងប្រៀបដូចជាផ្កាដែលរីកនៅពេលព្រឹកហើយស្វិតទៅវិញដោយកម្ដៅនៃពេលថ្ងៃព្រះអង្គខ្ញុំម្ចាស់យល់ហើយថាក្តីស្លាប់គឺជារឿងធម្មតាចាំទុកណាកេសាកោតមីថ្ងៃណាយើងត្រូវព្រាត់ពីរបស់ដែលយើងស្រឡាញ់អូយរំស្អាតមែនតើអើយចូលចិត្តណាស់អ្នកដែលបកែរំអញ្ចឹងឲ្យចូលចិត្តសម្បំណាស់នេះអូយអស្ចារ្យណាស់អស្ចារ្យណាស់អស្ចារ្យមែនតើណាហើយផ្ទះដៃផ្ទះដៃផ្ទះដៃអេមិនក៏នៅគ្នានៅស្ងៀមចឹងឲ្យជួយផ្ទះដៃតិចទៅមើលមិនឲ្យផ្ទះដៃផ្ទះដៃផ្ទះដៃអីអើយស្អាតណាស់ស្អាតមែនតើនេះស្រស់ប្រងហ្មងហើយលោកស្អាតណាស់អើយអ្នកនាងអ្នកនាងមានរឿងអីហ្នឹងយើងមានអារម្មណ៍មិនល្អសោះយើងមានអារម្មណ៍ថាដូចជាអ្នកទោសយើងចង់បានសេរីភាពអ្នកទោសមែនទេអ្នកនាងគឺជាស្ត្រីដែលគួរឲ្យស្រឡាញ់ជាទីបំផុតនៅម្ដុំនេះបរិះណាក៏នៅចង់នៅជាមួយនាងមិនមែនមកពីរឿងរបស់នាងទេគឺមកភាពរហ័សរហួននិងមន្តស្នេហ៍ហ្នឹងណាហើយធ្វើឲ្យបរិះបរោះក្នុងទីក្រុងចង់នៅជាមួយនាងណាស់ណាយើងដឹងគ្រប់យ៉ាងពេលខ្លះយើងសង្ស័យថាពេលខ្លះជាភរិយារបស់គេហើយតែមានបញ្ហាជាមួយស្វាមីកូនកូនក៏ឈឺមិនមែនជារឿងល្អនោះទេណាហេតុអីទើបនាងនិយាយបែបនេះប្រពន្ធជាទេសកលទី1នៅក្នុងផ្ទះហើយនាងនឹងក្លាយទៅជាទេសកលរបស់ប្តីប៉ុន្តែនាងនឹងមានសេរីភាពគ្រប់បែបយ៉ាងណាអូអញ្ចឹងឯងអញ្ចឹងត្រូវតែមានរបស់ដែលស្អាតហើយថិតថេរដែលស្វាមីហើយនឹងកូនកូនមិនអាចយកមកបានអ្នកនាងអឺខ្ញុំឈប់ស្វែងរកសេរីភាពហើយតើដឹងទេអ្នកនាងអាចស្វែងរកសេរីភាពបានមែនណានាងចង់និយាយពីអ្វីហ្នឹងអ្នកនាងអ្នកនាងឮគេនិយាយពីអ្នកដែលមានចម្លើយគ្រប់បែបយ៉ាងទេអ្នកណាគេព្រះពុទ្ធជាម្ចាស់ណាមែនហើយខ្ញុំក៏ឮរឿងរបស់លោកដែរ